សូមគោរពជម្រាបសួរប្រិមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាអំនូ Vivo ហើយអ្នកនាងម៉ៅស៊ីណាតហត់នឹងសង្គមតែស្គរគេប្រឡងយកសម្លេងយកទេពកោសលមិនមែនយកក្តីអាណិតឡើយឆ្លើយបាផងអ្នកតែនឹងស្គរអព្រៃមិត្តរបស់យើងលោកប្រកាសជាបានស្គាល់អ្នកនាងម៉ៅស៊ីណាតជាជាមិនខានទេអ្នកនាងម៉ៅស៊ីណាតគឺជាតារាចម្រៀងបាទដ៏មានប្រជាប្រិយភាពហើយល្បីល្បាញមកសពថ្ងៃក៏ជាបាទគ្រូបង្វឹកមកផងដែរអព្រៃមិត្តរបស់យើងដូច្នេះកុំអោយរងចាំយូរសូមមេត្តាជួយ Subscribe និង Like Subscribe ទៅឲ្យ Complete ចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតអំពី Channel ខ្ញុំបាទអញនោះបានអ្នកនាងម៉ៅស៊ីណាតហត់នឹងសង្គមតែស្គរបាគេប្រឡងយកសម្លេងមិនហើយនឹងយកទេពកោសលមិនមែនប្រឡងយកក្តីអាណិតឆ្លៃផងអ្នកតែស្គរបាភ្នំពេញកម្មវិធីលំដាប់ពិភពលោក Exporter Cambodia សប្តាហ៍ទី5នេះបានឈានចូលដល់វគ្គពិសេសមួយទៀតហើយមានឈ្មោះថាបា Boot Camp ដែលតម្រូវឲ្យបេក្ខជនជ្រៀងជាក្រុមជាក្រុមបាពី3អ្នកដល់8អ្នកក៏មានចាប់យកបទចម្រៀងមកធ្វើជាការប្រកួតប្រជែងក្រុមការជ្រើសរើសពីគណៈកម្មការទាំង4ដោយឡែកការពិភាក្សាថ្មីៗនេះមានមតិរិះគន់ដល់បេក្ខនារីទាំង3រូបដែលមើលទៅហាក់បីដូចជាមានការរើសអើងដល់បេក្ខនារីចាន់ឡាដែលជាក្រុមបាទរបស់ខ្លួនគណៈដែលបញ្ចេញសមត្ថភាពហាក់មានគម្លាតឆ្ងាយពីគ្នានឹងពេលប្រកាសលទ្ធផលហាក់បីដូចជាមានការរើសអើងដល់មិត្តរួមក្រុមរបស់ខ្លួនដែលកំពុងតែប្រឈមនឹងលទ្ធផលមិនល្គាប់ប្រសើរនោះចូលមកដល់សប្តាហ៍បាទទី1បាទនៃវគ្គបាទ Boot Camp បាទនៅក្នុងកម្មវិធី Exporter Cambodia នេះបេក្ខជនបេក្ខនារីនីមួយនីមួយតម្រូវឲ្យចាប់ឆ្នោតបាទហើយនៅក្នុងនោះបាទគឺបេក្ខនារីច្រៀងរួមគ្នាអ្នកចាប់បានបទប្រុសគឺត្រូវតែច្រៀងបទប្រុសហើយចាប់បានបទស្រីគឺត្រូវតែច្រៀងបទស្រីអ្នកចាប់បានបាទបទណាគឺត្រូវតែច្រៀងបទនឹងប៉ុន្តែបេក្ខជនបេក្ខនារីអាចមានសិទ្ធិបាទសុំអ្នកដតីបាទដូរបានប្រសិនបើគេយល់ព្រមបេក្ខនារីចំនួន4រូបបានប៉ះក្រុមជាមួយនឹងគ្នានៅក្នុងបទឈប់ដែលមានដូចជាស្រីយ៉ាចន្ទឡាស្រីនិចនិងទេវីដោយឡែកមុននេះបន្តិចបាទគ្លីនិកឯកជនកែសម្ផស្សមួយបានផ្ដល់សេវាកម្មថែរក្សាសម្ផស្សដល់បេក្ខនារីចន្ទឡាដោយធ្វើការម៉ាស្សាមុខនិងចាក់ច្រមុះបាទចាក់ចង្កោចាក់បាទចង្ការផ្លុំចិញ្ចើមដើម្បីបន្ថែមបាទឲ្យមានភាពស្រស់ស្អាតដោយគិតបាទដោយមិនគិតថ្លៃ100មួយរៀលនោះឡើយយ៉ាងណាមិញអ្នកនាងម៉ៅស៊ីណាតក៏បញ្ចេញមតិបាទស្ដីអំពីកម្មវិធី Exporter Cambodia ចំពោះបេក្ខនារីចន្ទឡាថាបាទ21ឆ្នាំក្នុងអាជីពសិល្បៈខ្ញុំសូមចេញយោបល់តិចហត់នឹងសង្គមតែស្គរអត់យល់មើលមិនថាបើគេរើសអើងគាត់បាទបើអ្នកស្ថិតនៅក្នុងស្ថានភាពនោះហើយពេលគេតម្រូវឲ្យមនុស្ស3នាក់ដោយមាននៅក្នុងចំណោមបាទ3នាក់នោះឈានមុខមួយជំហានរួចគេប្រកាសលទ្ធផលជាប់តើអ្នកបាទស្ទុះអារម្មណ៍ទៅអោបគ្នាដែលនៅជាប់គ្នាឬក៏ប្រកាសឲ្យរត់ទៅអោបដែលអ្នកនៅមិនដឹងលទ្ធផលបាទមើលយ៉ាងម៉េចថាគណៈកម្មការរើសអើងបាទមើលម៉េចថាបាទមើលងាយគាត់បាទគេរើសអើងគេឲ្យគាត់ដល់ជាប់បាទដល់វគ្គនឹងទេបាទសិនជាគាត់ស្លៀកពាក់
បើចេញមកមិនសមនឹងអ្នកសិល្បៈបែបហ្នឹងអត់យល់សង្គមតែស្គរសួរមួយម៉ាត់តាតើសង្គមហ្នឹងគេប្រឡងយកបាសំឡេងឬមួយក៏បាយកក្តីអាណិតការប្រឡងគេប្រឡងយកសំឡេងទេពកោសលបាឬមួយក៏អាណិតឆ្លើយមកផងទេបាអ្នកតែស្គរបាទនេះគឺជាការបញ្ចេញរបល់របស់អ្នកនាងម៉ៅស៊ីណាតដែលជាតារាចម្រៀងជើងចាស់ដ៏មានភាពល្បីល្បាញបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា